នេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតគឺពេលវេលាជាមាសប្រាក់គេដឹងហើយថាពេលវេលាមិនអាចរង់ចាំនរណាម្នាក់ឡើយហើយវាធ្វើដំណើរទៅមុខជានិច្ចដោយឥតឈប់ឈរប្រសិនជាបុគ្គលនៅម្នាក់មិនដែលបណ្ដោយឲ្យពេលវេលារបស់ខ្លួនកន្លងខ្លួននោះហាក់បីដូចជាបាត់បង់នូវឱកាសឬទ្រព្យសម្បត្តិនិងអនាគតរបស់ខ្លួនផងដែរប៉ុន្តែបើសិនជាបុគ្គលទាំងឡាយណាដែលចេះឆ្លៀតពេលឬឆ្លៀតឱកាសនិងខិតខំប្រឹងប្រែងស្វិតឈីទាំងជប់ទាំងថ្ងៃនោះនឹងអាចរកឃើញនូវពន្លឺនៃភាពជោគជ័យព្រមទាំងអនាគតរបស់ខ្លួនបានយើងមានឧទាហរណ៍ច្រើនតាក់ទងនឹងអសសរដូចជាតួអង្គចៅចិត្តជាដើមដែលរੂគេខិតខំព្យាយាមតស៊ូមិនខ្លាចការនឿយហត់ទោះបីធ្វើជាកម្មករក្រុមពន្លឺព្រះអាទិត្យយ៉ាងណាក៏ដោយក៏រੂគេនៅតែធ្វើការដោយភាពរីករាយនិងពេញចិត្តដដែលទីបំផុតក៏ធ្វើឲ្យគេទទួលបាននូវជោគជ័យហើយអាចតាក់ចិត្តឬក៏អាចទទួលបានសេចក្តីស្រឡាញ់ពីនាងគុណរីព្រមទាំងមនុស្សជុំវិញខ្លួនផងដែរបាទដូច្នេះបកគោទាំងឡាយណាដែលគ្រប់ពេលវេលាស្រឡាញ់ពេលវេលានឹងនាំឲ្យជីវិតជួបតែភាពជោគជ័យរុងរឿងនៅថ្ងៃអនាគតជាក់ជាមិនខានមកតាក់ទងជាមួយនឹងវីដេអូនេះដែរប្រសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាឬចម្ងល់ត្រង់ណានោះអាចសរសេរជា comment សួរនៅខាងក្រោមវីដេអូបានឬក៏មានសំណួរបបឯនោះខ្ញុំបាទនឹងឆ្លើយតបព្រមទាំងពន្យល់បន្ថែមទៀតបាទជាចុងចប់នេះសូមឲ្យបងប្អូនទាំងអស់គ្នាជួយជួយក្នុងការសិក្សាហើយប្រឡងជាប់ទាំងអស់គ្នាបាទសូមអរគុណ